ក៏ដូចជាសួស្តីប្រិយមិត្តអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងនឹងមកសម្រាយរឿងតទៀតហើយប៉ុន្តែមុនចូលដល់វីដេអូអ្នកនរគ្នាកុំភ្លេចណាចុច Sub Channel ខ្ញុំម្នាក់មួយផងហើយកុំភ្លេច comment នៅក្រោមវីដេអូខ្ញុំបានដឹងដូចគ្នាកុំឲ្យខាតពេលវេលាយូរតោះយើងចូលទៅវីដេអូយើងទាំងអស់គ្នាឡើងតែរឿងដំបូងហ្នឹងយើងបានឃើញហើយអ្នកដឹកនាំរឿងកំពុងតែនិយាយទៀតហើយលក់ហើយក្រោយមកនៅពេលដែលសាលាក្បាច់គុណត្រូវបានបើកក្លាយជាសាលាក្បាច់គុណសិល្បៈដ៏ធំបំផុតនៅក្នុងស្រុកមួយនេះយើងក៏បានឃើញហើយអ្នកគុណនិយមម្នាក់កំពុងតែនិយាយថាយើងមកទីនេះទាំងអស់គ្នាមកទីនេះដើម្បីក្លាយជាកូនចៅរបស់កញ្ញាដាដាហើយមែនអើយសូមឲ្យកញ្ញាដាដាជួយបំភ្លឺខ្ញុំផងយើងក៏បានឃើញហើយកញ្ញាដាដាកំពុងតែនិយាយថាអ្នកនរគ្នាชอบចេញទៅខ្ញុំគ្មានចេះអ្វីទេគ្រប់បែបយ៉ាងវាគឺសុទ្ធតែជាការក្លែងៗទាំងអស់លើនេះខ្ញុំស្អប់ការវឹកហាត់ក្បាច់គុណណាលើនេះខ្ញុំគ្រាន់តែចង់ក្លាយទៅជាក្មេងស្រីតូចម្នាក់ប៉ុណ្ណោះនឹងមកយើងហ្នឹងក៏ការមកដល់កន្លែងពពាកបរាយបរាយក៏បាននិយាយទៀតថាបានពង្រីកទីផ្សារក្បាច់គុណស្ទើរតែគ្រប់កន្លែងហើយតើអ្វីដែលខ្ញុំគួរធ្វើបន្ទាប់ដើម្បីជួយគ្រួសារនេះឲ្យកើនឡើងបន្ថែមទៀតពួកក្មេងអ្នកបាននិយាយថាអ្នកមកពីទីក្រុងធានយីហើយតើអ្នកចូលចិត្តធ្វើអ្វីកូនប្រុសស៊ូខ្ញុំរឿងនេះបញ្ហាដ៏ធំបំផុតរបស់ខ្ញុំនៅសម័យនេះគឺភាពអផ្សុកតែអ្នកដោះស្រាយភាពអផ្សុកបានគេប្រកាសជាចំណាយលុយយ៉ាងច្រើនឧទាហរណ៍មានអ្នកចូលចិត្តទៅលេងទោះបីជាទីនោះក្មេងៗមិនគួរចង់លេងក៏ដោយប៉ុន្តែមានអ្នកមានច្រើនណាស់ដែលគាត់ចង់ទៅលេងនៅទីនោះវាបរោះក៏បានតបថាដោះស្រាយភាពអផ្សុកបែបនេះមែនទេលើនេះខ្ញុំមានកម្រងហើយក្មេងនឹងក៏បានសួរទៀតហើយតើគាត់មិនសាមានអ្វីសប្បាយទេព្រោះវាបរោះក៏បានបង្ហាញហើយនឹងបើកហាងទឹកតែពូនឹងក៏បានសួរទៀតហើយគឺជាអ្វីហើយអ្នកបានវាមកពីណាវាបរោះក៏បានតបថានេះគឺជាសកម្មភាពប្រពៃណីនៅស្រុកកំណើតរបស់ខ្ញុំខ្ញុំនឹងបង្រៀនអ្នកលេងបៀនៅពេលក្រោយតែរឿងរបស់យើងនឹងក៏កម្មមកដល់កន្លែងមកពាក្យបរោះមួយទៀតពាក្យបរោះរបស់យើងនឹងក៏បាននិយាយទៀតថាតែនេះត្រូវបានបើកដំណើរការចាប់ដំណើរការសាកល្បងរយៈពេល3ថ្ងៃប្រយ័ត្នឲ្យពួកគេទាំងអស់មានបទពិសោធន៍ទៅនេះខ្ញុំមិនដឹងថាពួកគេនឹងលេងរបៀបម៉េចទេមិនពិបាកទេសម្រាប់មនុស្សបុរាណក្នុងការទទួលយកវាយើងក៏បានឃើញថាឪពុកក្មេងនឹងកំពុងតែលេងបៀនឹងមានអ្នកចាញ់មានអ្នកខ្ពុលមុខមានសក់គ្រប់បែបយ៉ាងយើងក៏បានឃើញថាមានមនុស្សច្រើនមែនតើមិនត្រឹមតែគ្រួសាររបស់ប្រូឈិនរបស់យើងទេតែអ្នកផ្សេងដែលចូលចិត្តមកលេងបៀហ្នឹងក៏មកលេងទីនេះដែរវាប្រុសហ្នឹងក៏បានគៀងទៀតហើយតើមនុស្សបុរាណទាំងអស់នេះបានជាពួកគេចេះលេងលឿនម្ល៉េះតែរឿងរបស់យើងហ្នឹងក៏កម្មមកដល់ថ្ងៃថ្មីហើយអាដាហ្នឹងកំពុងតែនិយាយហើយនេះពួកយើងកំពុងតែចាប់ផ្ដើមបើកហាងមួយនេះជាផ្លូវការហើយវាប្រុសក៏បានតបថាតាន់សន្ទុះនៅការធ្វើតែប្រហែលថ្ងៃកន្លងមកនេះក៏ណាប្រកាសជាមានមនុស្សចូលចិត្តកាន់តែច្រើនការកិនហ្នឹងគឺមិនដូចការពិតទេគឺថាគ្មានមនុស្សចូលមកឡើយពួកក្មេងហ្នឹងក៏បាននិយាយថាអ្វីបានជាគ្មានមនុស្សមកទីនេះនៅក្នុងរយៈពេលមួយថ្ងៃបានធ្វើពពាបររបស់យើងហ្នឹងមានការឆ្ងល់ដែរភ្លាមហ្នឹងម៉ែក្មេងចាប់ផ្ដើមចេញមកទៀតហើយវីវអើយវីវអើយថាមានហាងទឹកតែជាច្រើនរួចទៅហើយនៅខាងក្រៅពួកគេថែមទាំងផឹកទឹកតែឥតគិតថ្លៃទៀតផងរឿងរបស់យើងហ្នឹងក៏ការមកដល់កន្លែងទីប្រជុំជនមួយហើយបាយណាសបាយណាមានសេរីភាពក្នុងការលេងទៀតផងនេះពិតជាគួរឲ្យអស្ចារ្យណាស់អ្នកហ្នឹងចាប់ផ្ដើមនិយាយហើយអញ្ជើញអស់លោកចូលមកតាមញ៉ាំទឹកតែនៅទីនេះមកគឺវាមានរសជាតិឆ្ងាញ់ណាស់កញ្ញាស៊ីហ្នឹងក៏បាននិយាយដែរទើបតែបើកហាងទឹកតែក៏គ្រួសារក្រហមមានដែរទៅរឿងនេះវាគួរឲ្យចម្លែកណាស់យើងក៏បានលឺសលេងមនុស្សស្រីម្នាក់កំពុងតែនិយាយថាគ្រួសារប្រូឈិនកាប់អាវុធអាហារនិងការពីទីក្រុងទៅនេះអ្នកចង់ទទួលបានផ្នែកមួយឧស្សាហកម្មរបស់ខ្ញុំទៀតផងហើយហាងទឹកតែរបស់អ្នកខ្ញុំបានឲ្យគេការចម្លងវាពីអ្នកគ្រួសារក្រហមរបស់ពួកយើងគឺជាគ្រួសារដ៏អស្ចារ្យខ្ញុំមើលប្រសិនបើខ្ញុំមិនសម្លាប់អ្នកទេបានធ្វើឪពុកម្ដាយនឹងមានការភ្ញាក់ផ្អើលទៀតហើយអស់គ្រួសារមួយនេះគឺជាគ្រួសារដ៏ធំណាស់រស់នៅក្នុងសង្កាត់មួយនេះនេះវាពិបាកឲ្យដោះស្រាយណាស់ហើយបើពាក្យបរិរបស់យើងនឹងក៏បានដើរមកនិយាយហើយអូអ្នកត្រៀមខ្លួនរួចហើយមែនទេហើយអ្នកកំពុងតែព្យាយាមលួចអាជីវកម្មរបស់យើងដោយចេតនាមែនទេតាមអ្នកនឹងក៏បានសើចទៀតហើយគ្រាន់តែហាងទឹកតែមួយអ្វីជាអ្វីមួយដែលខ្ញុំកំពុងតែរៀនពីអ្នកនោះទេហើយតើអ្នកចង់ធ្វើអ្វីដល់គ្រួសាររបស់ខ្ញុំក៏បានឃើញហើយដូចដឹងចឹងថាលេងជាមួយពីណាមិនលេងមិនលេងប៉ះប្រូឈិនរបស់យើងបានឃើញហ៎ម៉ាអីយ៉ាតើមានរឿងអ្វីកើតឡើងខ្ញុំទៅឋានសួគ៌ដោយរបៀបណាពីប្រុសរបស់យើងនឹងក៏បាននិយាយទៀតហើយបានប្រាប់អ្នករួចហើយថាយើងមានអំណាចសម្រាប់អ្នកទី2ប្រសិនបើអ្នកលេងល្បិចមកលើយើងម្ដងទៀតយើងនឹងទៅរកអ្នករហូតដល់ទីបញ្ចប់អ្នកនឹងក៏បាននិយាយទៀតហើយអូណាដរាបណាអ្នកមិនប្រើកម្លាំងប្រសិនបើអ្នកអាចយកឈ្នះខ្ញុំងសានៀននោះនឹងបាត់ពីស្រុកមួយនេះភ្លាមភ្លាមតែម្ដងអូតើការភ្នាល់របស់យើងនេះបង្កើតឡើងឯណាខ្ញុំនឹងធ្វើឲ្យអ្នកចេញពីទីក្រុងមួយនេះនឹងប្រព័ន្ធយើងក៏បានចេញមកទៀតហើយតែហងសាននាងស្អប់ខ្លាំងទៅនេះមានបេសកកម្មថ្មីទៀតហើយគ្រួសាររបស់អ្នកហើយយកអ្នកកញ្ញាម្នាក់នេះឲ្យបានរង្វាន់នោះគឺលោកម្ចាស់នឹងអាចទទួលបានពីការបង្ក្រាបអំណាចនៃវិញ្ញាណដែលមិនអាចគ្រប់គ្រងបាននៅពេលនេះតទៅដរាបណាលោកម្ចាស់មកបំពេញកិច្ចការសារកម្លាំងឲ្យទៀបគ្រប់គ្រាន់នោះលោកម្ចាស់នឹងអាចប្រើពលដែលមិនអាចវិញ្ញាសតាមឆន្ទៈរបស់អ្នកបានលោកម្ចាស់មិនបាច់បារម្ភពីការបំផ្លាញផែនដីដោយចៃដន្យនោះទេពីបរិក៏បានតបថាអូនោះគឺជាអ្វីដែលខ្ញុំចង់បាន បានយ៉ាស៊ីនឹងក៏បាននិយាយទៀតហើយប្តីឈិនខ្ញុំខ្លាចថាយើងមិនអាចយកឈ្នះនាងបានតែតែនាងមានមូលដ្ឋានរកឆ្នាំមកហើយដូច្នេះហើយខ្ញុំស្មានថាពួកយើងមិនអាចយកឈ្នះពួកគេបានទេពាក្យបរោះក៏បាននិយាយថាដោយសារតែហ៊ុនសានៀនលួចអតិថិជនរបស់យើងខ្លាំងពេកលើនេះយើងនឹងជួយនាងដើម្បីទាក់ទាញអតិថិជនញ៉ាស៊ីនឹងក៏បានលួនមាត់ទៀតហើយចុះបើយើងធ្វើបែបនេះធ្វើយើងស្មើការជួយហ៊ុនសានៀនហើយពាក្យបរោះក៏បានតបថាអេមិនអីទេខ្ញុំបានសម្រេចចិត្តរួចហើយខ្ញុំនឹងជួយកញ្ញាម្នាក់នោះដើម្បីទាក់ទាញអតិថិជនប៉ុន្តែខ្ញុំមិនបានថារឿងមកយើងនឹងក៏កាមកដល់កន្លែងមួយទៀតហើយញ៉ាស៊ីនឹងក៏បាននិយាយថាអេឈិនតើអ្នកកំពុងតែធ្វើអ្វីនៅស្រុកថ្នាក់លើមួយនេះតានឹងក៏បាននិយាយហើយថ្លៃទីក្រុងថ្នាក់លើនេះគឺមិនឲ្យទីក្រុងថ្នាក់ទាបចូលទេពាក្យបរោះក៏បានតបថាអត់អីទេរឿងមកយើងនឹងក៏កាមកដល់អ្នកជាមទីក្រុងហើយតានជាអ្នកយាមទីក្រុងនៅថ្នាក់លើហើយតាអ្នកគឺជាពីណាពាក្យបរោះក៏បានតបថាលៃពួកយើងមកពីទីក្រុងប្រជុំជនពួកយើងចង់ចូលទីក្រុងមួយនេះយាមក្រុងនឹងក៏បាននិយាយទៀតហើយតែនឹងសត្វទីក្រុងថ្នាក់ក្រោមហ៊ានចូលនៅក្នុងទីក្រុងថ្នាក់លើយើងដែរអាអ្នកស្គាល់អត្តសញ្ញាណទេហើយរនឆ្កែនៅពីក្រោយខ្ញុំនេះគឺជាកន្លែងដែលអ្នកគួរតែទៅបរោះក៏បានតបទៀតហើយពួកយើងគឺជាមនុស្សដូចគ្នាមិនមែនជាការប្រឆាំងនឹងច្បាប់ដើម្បីចូលទៅទេញ៉ាស៊ីនឹងក៏បានគាត់ដែរយាមក្រុងនឹងក៏បាននិយាយទៀតហើយអត់សំណែងណាហ៊ានថាអ្នកដូចខ្ញុំដែរខ្ញុំជាអ្នកទីក្រុងថ្នាក់កណ្ដាលណាតែអ្នកគឺជាទីក្រុងថ្នាក់ក្រោមហើយអ្នកបែរជាហ៊ានចូលទៅទីតាំងបច្ចុប្បន្នរបស់ខ្ញុំអាអ្នកមកពីទីក្រុងថ្នាក់ទាបចង់ចូលទៅទីក្រុងថ្នាក់លើនោះអាចមកទីនេះបានអ្វីគឺជាចំណុចរញ៉េរញ៉ៃនៅជុំវិញខ្ញុំបែបនេះថ្ងៃនេះខ្ញុំមិនឲ្យអ្នកនិយាយអ្វីទេអ្នកត្រូវតែលូនមករកខ្ញុំយើងក៏បានឃើញថាស្ទុះមកដល់ប្រូឈិនរបស់យើងបានចាប់កជាប់ហើយក៏បាននិយាយទៀតថាខ្ញុំគិតថាអ្នកនៅក្នុងរន្ធឆ្កែនេះយូរពេកហើយតែអ្នកពិតបានខ្លាយទៅជាឆ្កែហើយមែនទេប្រូឈិនរបស់យើងនឹងក៏បានឲ្យអ្នកនរគ្នាដើរចូលទៅទីនឹងក៏បានភ័យទៀតហើយឈិនតើអ្នកបង្កបញ្ហាមែនទេរឿងរបស់យើងនឹងក៏កាប់មកដល់កន្លែងមួយទៀតហើយរកគ្នាអ្នកនរគ្នាចាំមកមើលកន្លែងទីនេះណាហ្គេមគួរឲ្យសប្បាយសប្បាយច្រើនណាស់នឹងគួរឲ្យចាប់អារម្មណ៍នៅទីនេះក៏បានឃើញឯងបរមអ្នកនឹងកំពុងនិយាយទៀតហើយអូតែនេះគឺជាអ្វីនេះគឺជាអ្វីដែលគេថាសប្បាយហ៎តែបើថាមិនសប្បាយខ្ញុំនឹងសម្លាប់អ្នកពាក្យបរិររបស់យើងនឹងក៏បាននិយាយទៀតហើយស្លេភ្ញៀវកិត្តិយសទាំងអស់គ្នានៅខាងលើប្រាប់ខ្ញុំនិយាយសិននេះគឺជាអុកគឺជាល្បែងប្រវត្តិសាស្ត្រយូរលង់ណាស់មកហើយនៅស្រុកកំណើតរបស់ខ្ញុំរបៀបលេងវាគឺសាមញ្ញនោះទេរាប់អ្នកនឹងក៏បាននិយាយទៀតហើយល្អតោះសាកល្បងសិនហើយអ្នកត្រូវចាំថាប្រសិនបើហ្គេមនេះវាមិនសប្បាយទេខ្ញុំនឹងសម្លាប់អ្នកហើយរឿងរបស់យើងនឹងក៏កាមកដល់កន្លែងនឹង2 3 4ម៉ោងក្រោយមកហើយអស្ចារ្យណាស់អស្ចារ្យណាស់វាពិតជាអស្ចារ្យណាស់តាអុកតូចមួយនេះវាធ្វើឲ្យខ្ញុំសប្បាយចិត្តបានអារម្មណ៍ថាខ្ញុំកំពុងតែបញ្ជាកងទ័ពឲ្យប្រយុទ្ធគ្នាអ្នកទៀតនឹងក៏បាននិយាយដែរវាមានចលនាប្រែប្រួលគ្មានដាក់កំណត់វាដូចជាសមរភូមិត្រូវបានផ្លាស់ប្ដូរយ៉ាងឆាប់រហ័សហហហវាសប្បាយណាស់ស៊ីនឹងក៏បាននិយាយហើយពួកគេចូលចិត្តវាយើងក៏បានឃើញហើយថាពីរអ្នកនឹងកំពុងតែឆ្លោះគ្នាអញ្ចឹងណាវាយអុកចុះឡើងចុះឡើងអញ្ចឹងណាគ្នាយើងស៊ីនឹងក៏បានគិតទៀតហើយមិនស្មានថាប្តីជនយកឈ្នះប្រជាជនថ្នាក់លើបានទេអាណាក៏បាននិយាយដែរគាត់ពិតជាសមជាបងថ្លៃរបស់ខ្ញុំណាភ្លាមនឹងអ្នកយាមឆ្មាំក្រុងក៏បានចេញមកទៀតហើយលោកក្លាហានមិនស្គាល់ល្អមិនស្គាល់អាក្រក់អ្នកបានវាខ្ញុំឲ្យរងរបួសនេះអ្នកហ៊ានចូលមកក្នុងទីក្រុងនេះដើម្បីបង្កបញ្ហាការពីទីក្រុងមួយនេះស្ដាប់បញ្ជាខ្ញុំលើនេះឆាប់ទៅចាប់ប្រូម្នាក់នេះចេញភ្លាមក៏បានឃើញហើយថាពួកអាចចែមនឹងហក់ចូលតែប្រូឈិនរបស់យើងអត់មានការភ័យទេរសបសិននឹងក៏បាននិយាយហើយហ៊ានណាស់អ្នកឯងលួងពេកហើយអ្នកយាមទីក្រុងទៅនេះឆាប់លើកជង្គង់ចុះភ្លាមក្រុងនឹងក៏បាននិយាយហើយតែមានរឿងអ្វីកើតឡើងគ្រាន់តែចាប់សត្វឆ្កែមួយនេះហើយកុំឲ្យវាប៉ះពាល់នៅក្នុងទីក្រុងរបស់យើងសបសិននឹងក៏បាននិយាយទៀតហើយមិនដឹងថាអ្នកកំពុងតែធ្វើកំហុសអ្វីទេគាត់គឺជាបុរសដែលនាំយើងមកលេងហ្គេមដ៏សប្បាយមួយនេះអុយឯងហ៊ានបំផ្លាញហ្គេមរបស់យើងផងណាឯងអាចផ្ដល់សំណងឲ្យយើងបានទេលើនេះនេះគួរតែលើកជង្គង់ចុះហើយសុំទោសបុរសម្នាក់នេះឲ្យបានលឿនហើយបុរសម្នាក់ហ្នឹងក៏បានសុំទោសប្រូឈិនរបស់យើងហើយគេក៏បានគិតក្នុងចិត្តទៀតថាប្រសិនបើខ្ញុំមិនសុំទោសទេពួកគេនេះប្រកាសជានឹងសម្លាប់ខ្ញុំហើយយ៉ាប់ណាស់ខ្ញុំជាទីក្រុងថ្នាក់លើហេតុអ្វីបានជាខ្ញុំត្រូវអោនសុំទោសនៅក្នុងទីក្រុងថ្នាក់ទាបបែបនេះពាក្យបរិររបស់យើងនឹងក៏បានចេញមកហើយឆ្កែល្អឆ្កែល្អមិនអីទេឆាប់ចេញទៅមិនអីទេអ្នកនរគ្នាទោះបីជាអ្នកនរគ្នាខកចិត្តនៅក្នុងថ្ងៃនេះប្រសិនបើអ្នកចូលចិត្តអ្នកអាចទៅលេងនៅក្នុងទីក្រុងថ្នាក់ទាបរបស់ខ្ញុំបានវាមានល្បែងជាច្រើនទៀតវាល្អជាងអុកមួយនេះទៅទៀតបានធ្វើមនុស្សគ្រប់គ្នានឹងមានការលួនមាត់ទៀតហើយថ្មីមានល្បែងល្អជាងនេះទៅទៀតតែហើយខ្ញុំនឹងហៅអ្នកនរគ្នាឲ្យទៅទីនោះពាក្យបរិរនឹងក៏បាននិយាយទៀតហើយជោគជ័យក្នុងការរកអតិថិជនរឿងរបស់យើងនឹងក៏ការមកដល់កន្លែងសាននាងវិញហើយអូឈិននេះហ៊ានគំរាមខ្ញុំតាំងពីម្សិលមិញពេលអនាគតខ្ញុំនឹងចម្លងអ្វីៗទាំងអស់នៅក្នុងគ្រួសាររបស់អ្នកខ្ញុំនឹងធ្វើឲ្យគ្រួសារអ្នកត្រូវបានវិនាសខ្ញុំនឹងឲ្យប្រូឈិនឯងលើកជង្គង់សុំអង្វរខ្ញុំភ្លាមនឹងអ្នកបំរើក៏បានចេញមកហើយស្រីអ្នកស្រីយូរច្រើនណាស់កន្លែងត្រូវបានកកពួកគេថែមទាំងឲ្យតម្លៃគុណនឹង10ដងទៀតផងអ្នកនឹងក៏បាននិយាយទៀតហើយហេតុអ្វីបានត្រូវស្លន់ស្លោនេះមិនមែនជាដំណឹងល្អទេបំរើនឹងក៏បានញយពិតពិត ប៉ុន្តែភ្ញៀវត្រូវបានកក់កន្លែងទាំងអស់ពួកគេសុទ្ធតែជាយុវជននៅក្នុងទីក្រុងថ្នាក់លើតាមអ្នកហ្នឹងក៏បានលន់មកទៀតហើយវៃទីក្រុងថ្នាក់លើមកទីនេះដោយរបៀបណាតាមអ្នកហ្នឹងក៏បានដើរចេញមកហើយក៏គិតទៀតហើយវៃហេតុអ្វីបានជាពួកគេមកទីនេះតើនៅទីក្រុងថ្នាក់លើគ្មានហាងអាហារទេព្រោះបុរសអ្នកមានទាំងនេះពួកគេសុទ្ធសឹងតែជាមនុស្សអាក្រក់ប៉ុណ្ណោះសិនបើមិនមានការពេញចិត្តនោះរបស់ខ្ញុំនឹងត្រូវរុះរើចោលយើងក៏បានឃើញហើយអ្នកកូនយំនឹងកំពុងនិយាយថាសម្រាមនេះវាគ្មានអ្វីគួរឲ្យសប្បាយទេវាអាក្រក់ណាស់បើធៀបនៅក្នុងតំបន់ទីប្រជុំជនរបស់យើងហើយចវាយរបស់អ្នកនៅឯណាឆាប់ហៅពួកគេចេញមកទីនេះភ្លាមអ្នកនឹងក៏បានចេញមកហើយលោកម្ចាស់គឺជាចវាយនៅទីនេះហើយអ្នកអាចប្រាប់ខ្ញុំទេតើអ្នកមកទីនេះសម្រាប់អ្វីបើពីអ្នកនឹងក៏បាននិយាយទៀតហើយតើអ្នកនៅថ្នាក់ណាហើយយើងនៅកម្រិតណាអ្វីបានជាអ្នកហ៊ានឈរនិយាយជាមួយនឹងយើងអាប់លើជង្គង់ចុះភ្លាមកូនយំនឹងក៏បានបោកប្រាស់នៅទីនោះភ្លាមភ្លាមតែម្ដងរបស់អ្នកធំក្លិនខ្លាំងណាស់នេះឆាប់យកអ្វីមកយើងភ្លុកភ្លាមបរិបពីអ្នកនឹងក៏បាននិយាយទៀតហើយនឹងផ្ដល់ឲ្យនាងនៅពេល1ម៉ោងដើម្បីបញ្ចប់វាអ្នកនឹងក៏បាននិយាយទៀតហើយចាខ្ញុំមិនអាចធ្វើវាបានទេដោយសារតែវាមានពេលតិចពេកខ្ញុំមិនអាចធ្វើអ្វីបានឡើយតែរឿងរបស់យើងនឹងខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងសិនបើសិនបើគ្នាយើងចង់មើលមួយភាគទៀតខ្ញុំនឹងអាចចេញមួយភាគទៀតកុំភ្លេច comment ប្រាប់ឲ្យខ្ញុំបានដឹងផងណាបើសិនបើគ្នាយើងចង់មើលយើងពីខ្ញុំបានរៀនសម្រាប់រឿងចាំជួបគ្នាវីដេអូក្រោយហើយអ្នកនរគ្នាកុំភ្លេចចុច sub channel ខ្ញុំម្នាក់មួយផង។